មនុស្សច្រឹកឆ្កែដែរហ្នឹងនេះ អញ្ចឹងមកអូន បានឆក់បងបានឆក់ ឆក់មែនមែនទេ ចាដល់បានឃើញហ៎ ខ្ញុំមើលពីក្រោយឆក់មនុស្សស្រី ឆក់ឆក់មនុស្សស្រីនេះ បាទបាទ ទូរស័ព្ទនេះ បាទ ហើយគ្នាគ្នាវាមិនម៉ានអ្នក មកម៉ូតូគ្នាពីរនាក់បងបើវាមិនមែនចោលក៏ខ្ញុំហ៊ានជិះបុកវាដែរបងគាត់ថាគាត់មិនមែនចោលហើយមើលស្រីថាខ្ញុំចោលវិញទៀតបាទពេកបាទបង ខាងស្រីដែលដែលគាត់ឆក់ដួលអត់ ដួលបងដួលដួល ដួលទៀត ខាងត្រឡប់ដែរបង ចុំយ៉ានេះបើដួលចូលឡានហ្នឹងមិនអូននេះ ចេតនាផ្លូវគាត់ស្ងាត់ ឆក់គេអញ្ចឹងបាទគេដួលចូលឡានអីឡានកិនស្លាប់អីវិញអាគិតមិនវិញអូនប្រុស បើឲ្យសួរចាយមួយថ្ងៃខ្ញុំឆក់ទៅសួរណាគេពាក់អាវពណ៌ណាគាត់អឺបង ឥឡូវ សួរច្បាស់ច្បាស់ ឥឡូវសំខាន់គាត់បដិសេធគាត់អត់បានឆក់ទេអូននេះធ្វើម៉េចឥឡូវហ្នឹង បើបានឆក់ឲ្យស្មាជិះបុកឯងបន្តិចខ្លួនបន្តិចម៉ូតូមែនគ្នាឯងពីរនាក់ហ៎មិនមែនតែឯងម្នាក់ណាឯង អ្នកដប់ហ្នឹងដប់ផងឆក់ផងមែន អាតែមួយហ្នឹង អូនឯងមានមានឆក់ទេគ្នាអូនឯងអ្នកឆក់អូនឯងអ្នកបើកអ្នកឆក់នៅអង្គុយក្រោយនេះ កំពង់ឆ្នាំងហើយតើមកពីវិញនៅកំពង់ឆ្នាំង ហើយហើយហើយ តើមិញនេះ អូនឯងដេញតនវិញកុំមានធ្វើមានវាយខ្លះហើយហ្នឹង វាយដែរបងចាក់គៀកកបញ្ញាញ់ដី ចាប់គឺគាត់នៅតែនៅដីហ្មង បាទរៀនសង្កល់បានតិចរៀនសង្កល់បានតិចខ្ញុំវាយ មានតែពីទៀត បាទមានជាពីហ្មងមានមានមានដល់លើដល់ណាបាត់ហើយបង បើរៀងសង្ហាទៀតព្រោះរៀងសង្ហាចងមកទៅចោលហើយណាទៅបានកម្លាំងសមត្ថកិច្ចខត់ទៅឯង អឺគាត់ស្រែកថាចោលហើយអាគ្នាវាហ្នឹងវាស្រែកថាចោលដែរដល់ពេលអញ្ចឹងខ្ញុំឆ្លេឆ្លាមនឹងទៅចាប់មួយណាជាប់បានតែមួយ ចាប់បានតែមួយ បាទ គ្នាជនសង្ស័យប្រហែលណាមីហ្នឹង អឺពីរនាក់បងពីរនាក់ ពីរនាក់នេះ បាទ ឥឡូវរត់រួចម្នាក់ហើយ រត់រួចម្នាក់ បានឃើញទេ ចា មិនឃើញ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 វាដេញមកហ្មងហ្នឹងឯង អឺបងមួយទៀតបានឃើញបងបងមួយទៀតហ៎បងអាវក្រហមហ៎ អញ្ចឹងហ៎ ចាតែឆក់បានរបស់គេបង ឆក់បានប៉ុន្មាន ចាចា នេះផ្ដាំផ្ញើទៅកាន់តែចោលចោលទៅធ្វើសាមភាពឆក់ស្រីស្រីតាមផ្លូវយ៉ាងហ្នឹង ច្រឹកវាឆ្កែបងច្រឹកអន់បងច្រឹកអន់ ប៉ុន្តែអូននឹងមិនឃើញមុខមកតាមបានទេណា អត់ស្អាតទេមុខដូចឈួនហ្នឹងហ្នឹងហើយ ឈួតទេណាហើយឯងកាន់ទូរស័ព្ទឲ្យស្រួលអាចោលឆក់ហ៎ ចា អនឯងចោលឆក់ឲ្យដួលក្លិតមុខក្លិតមាត់អីពិបាកធ្វើការខាត់បានមីហ្នឹង ខ្ញុំមកជីប្រផិតប្រផិតពីក្រោយមករហូតបងមកដល់កន្លែងនេះដោយសារមានមនុស្សបាទខ្ញុំហ៊ានធាក់វាបងហ៊ានបុកវា អូមានអូនឯងជិះម៉ូតូបុកហ្មង បាទបាទ អត់ខ្លាចគ្រោះថ្នាក់ទេ អត់ទេបងធ្វើមិនឲ្យចាប់ពួកហ្នឹងអស់មកតាំង026តាំងទឹកលេខ មួយសល់មួយ បាទបាទកុំឲ្យខាតជើងបងបត់ច្បាស់ក៏ហ៊ានបុកដែរតែនេះច្បាស់100 100បានបុក បាក់ហ្មងតែបកែកទៅហើយដេញដេញពីចំណុចណាមកអូនមីង ពីមុខព្រីគីសនីមកបង ឆក់អីគេវិញមានឆក់អីគេវិញ ឆក់ដឹងឆក់អីបងខ្ញុំមើលពីក្រោយឆក់មនុស្សស្រី ឆក់ឆក់មនុស្សស្រីនេះ បាទបាទ ទូរស័ព្ទនេះ បាទ ជួនឲ្យដេញតាំងពីណែម្ដុំណែវេរីអគិសនី បាទបាទបាទ អញ្ចឹងហើយគ្នាគ្នាវិញមានម៉ានអ្នក មកម៉ូតូគ្នាពីរនាក់បង មកម៉ូតូគ្នាពីរនាក់ បាទបាទ បាទហើយមកដល់ទីតាំងខាងលើហ្នឹងមិនបានធ្វើការខាត់បានមីហ្នឹង ខ្ញុំជីប្រផិតប្រផិតពីក្រោយមករហូតបងមកដល់កន្លែងនេះដោយសារមានមនុស្សបាទខ្ញុំហ៊ានធាក់វាបងហ៊ានបុកវា អូមានអូនឯងជិះម៉ូតូបុកហ្មង បាទបាទ អត់ខ្លាចគ្រោះថ្នាក់ទេ អត់ទេបងធ្វើមិនឲ្យចាប់ពួកហ្នឹងអស់បើវាមិនមែនចោលក៏ខ្ញុំហ៊ានជិះបុកវាដែរបង បាទបើលើអូនឯងចាប់បានគាត់បកែកថាម៉េច គាត់ថាគាត់មិនមែនចោលហើយមើលស្រីថាខ្ញុំចោលវិញទៀតបាទ គាត់មានថាគាត់មិនចោលគាត់មនុស្ស បាទ មនុស្សដែរតែមនុស្សណែ មនុស្សច្រឹកឆ្កែដែរហ្នឹងនេះ អញ្ចឹងបាទហើយមានគ្នាឯងប្រហែលដេញមកមិញ ខ្ញុំតែពីរនាក់បងខ្ញុំមុនបងថាជូនបងខ្ញុំទៅរៀនទៅផ្ទះគេងទៅរៀន បាទ ពេលខ្ញុំជិះមកដល់ឃើញវាឆក់មើលស្រីអញ្ចឹងនៅកន្លែងកាត់ហែហ្នឹង មុខអូនឯងហ្មង បាទខ្ញុំដេញមកបណ្ដោយទៅ យ៉ាឲ្យដួលដួលនេះ បងខ្ញុំដួលអស់មកជារៀងខ្លួនទៅពេទ្យបាទបង ខាងស្រីដែលដែលគាត់ឆក់ដួលអត់ ដួលបងដួលដួល ដួលទៀត ខាងត្រឡប់ដែរបង ចុំយ៉ានេះបើដួលចូលឡានហ្នឹងមិនអូននេះ បាទចេតនាផ្លូវគាត់ស្ងាត់ បាទអូនឲ្យឆក់គេអញ្ចឹងបាទគេដួលចូលឡានអីឡានកិនស្លាប់អីវិញអាគិតមិនវិញអូនប្រុស បើឲ្យសួរចាយមួយថ្ងៃខ្ញុំឆក់ទៅសួរណាគេពាក់អាវពណ៌ណាគាត់អឺបង ឥឡូវ សួរច្បាស់ច្បាស់ ឥឡូវសំខាន់គាត់បដិសេធគាត់អត់បានឆក់ទេអូននេះធ្វើម៉េចឥឡូវហ្នឹង បើបានឆក់ឲ្យស្មាជិះបុកឯងបន្តិចខ្លួនបន្តិចម៉ូតូមែនហ៎ នៅថាអ្នកឆក់ពាក់អាវខ្មៅហើយខ្ញុំមិនពាក់អាវខ្មៅ អើបាត់គ្នាឯងដែរទៅតាមដល់ដាច់ប្រាំងអានេះ គ្នាឯងពីរនាក់ហ៎មិនមែនតែឯងម្នាក់ណាឯង អូ អញ្ចឹងអ្នកអ្នកអ្នកឆក់ហ្នឹងដប់ខ្ញុំហើយអ្នកដប់ហ្នឹងដប់ផងឆក់ផងមែន អាតែមួយហ្នឹង អូអញ្ចឹងបានតែគ្នាគ្នាគ្នាគាត់នេះអូនឯងមានមានឆក់ទេគ្នាអូនឯងអ្នកឆក់ បើ តែឯងតាមម៉ូតូយើងទៅទៅដែរ បាទអូនឯងអ្នកបើកអ្នកឆក់នៅអង្គុយក្រោយនេះ កំពង់ឆ្នាំងហើយ អូបាទ តើមកពីវិញនៅកំពង់ឆ្នាំង ហើយហើយ តើមិញនេះ អូនឯងដេញតនវិញកុំមានធ្វើមានវាយខ្លះហើយហ្នឹង វាយដែរបងចាក់គៀកកបញ្ញាញ់ដី ចាប់គឺគាត់នៅតែនៅដីហ្មង បាទរៀនសង្កល់បានតិចរៀនសង្កល់បានតិចខ្ញុំវាយ មានតែពីទៀត បាទមានជាពីហ្មងមានមានមានដល់លើដល់ណាបាត់ហើយបង បើរៀងសង្ហាទៀតព្រោះរៀងសង្ហាចងមកទៅចោលហើយណាបាទនេះឥឡូវត្រូវបានកម្លាំងសមត្ថកិច្ចខត់ទៅឯងទៅមុខ ខ្លះនេះប្រិមត្ត បាទនេះ គប់លៀង យកទៅបកគោក្លៀងហ្មងឯង ឥឡូវនេះ បាទ កាយទាំងណាក៏អត់នេះដែរ ឥឡូវយកទៅបកគោក្លៀងណាប្រិមិត្តមកអូន បានឆក់បងបានឆក់ ឆក់មែនមែនទេ ចាដល់បានឃើញហ៎ អត់បានឃើញទេ ចា មិនឃើញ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 វាដេញមកហ្មងឯង អឺបងមួយទៀតបានឃើញបងបងមួយទៀតហ៎បងអាវក្រហមហ៎ អញ្ចឹងហ៎ ចា តែឆក់បានរបស់គេបង ឆក់បានប៉ុន្មាន ចាចា ម្នាក់ហ្នឹងមានឆក់មិនអូននេះ ចាបងបងមិញណា បាទលោកអូនឯងមានអីផ្ដាំផ្ញើទៅកាន់ចោលចោលធ្វើសកម្មភាពឆក់ស្រីស្រីតាមផ្លូវយ៉ាងនេះ អឺច្រឹកវាឆ្កែបង ច្រឹកវាឆ្កែណា ចាចាច្រឹកអន់បងច្រឹកអន់ នៅពេលណាអូនឯងឃើញពួកគាត់ធ្វើសកម្មភាពឆក់យ៉ាងនេះលោកឯងឯងកាន់របស់រយប្រយ័ត្នប្រយែង ប្រយ័ត្នបងប្រយ័ត្ន យ៉ាត់ទៅរហូតដែរ ចាចាតំតំមកញ៉ាំអីឃើញគេឃើញបង បាទ ចា ឃើញគេវាយដែរមិញ ឃើញវាយតែវាយយបើជើងវាយគាត់ណា មើលដាក់មួយម៉ាត់ពីរម៉ាត់ទៅកាន់គាត់មើល ច្រឹកឆ្កែមើលបងអឺ ប៉ុន្តែអូននឹងមិញឃើញមុខមកស្អាតបានទេណា អត់ស្អាតទេមុខដូចឈួនហ្នឹងហ្នឹងហើយ ឈួនហ្នឹង មុខអត់ស្អាតទេ មុខស្អាតធ្វើចោលទៀត ធ្វើចោលទេមុខអត់ស្អាតធ្វើចោលទៀត បាទបើថាយើងមុខមិនសូវស្អាតយើងមិនធ្វើចោល ចាបង OK ណាអូនបាទបាទ ចាអរគុណមើង អរគុណអរគុណអូនបាទ អរពីឈុកវ៉ា ឲ្យជួប ឈុកវ៉ាមួយ ហើយឯងកាន់ទូរស័ព្ទឲ្យស្រួលអាចចោលឆោ ចា អនឯងចោលឆោឲ្យដួលក្លិតមុខក្លិតមាត់អីពិបាក អូនឡមកមក10ហើយអូនណា ចា ដល់ដល់ឲ្យឆាប់ចូលទៀតដេញចាប់ចោលមានណាប់ជើងណាបាត់អី ណា ដល់ជើងដាច់បាត់ហើយបង ឯងថតមកគេថតមក តូម៉ូតូអីម៉ូតូគេវាជិះទៅបាត់ហើយបង តែម៉ូតូអីគេ មកសាំង026តាម អូ ទឹក វាអត់មួយសល់មួយហ៎ បាទបាទ បាទហើយមានអីជិះដល់ម្នាក់ឯង ខ្ញុំជិះពីអ្នកប្អូន មកដល់ហ្នឹងបុកបណ្ដោយ បាទមកដល់កន្លែងនេះបុកខ្ញុំ ជួយណាអត់ខ្លាចគ្រោះថ្នាក់នេះ អត់ទេបង កំណាច់អត់ដេញមកហើយនេះ បាទ នេះហៅទឹកចិត្តណា កុំឲ្យខាតជើងបងបាត់ច្បាស់ក៏ហ៊ានបុកដែរតែនេះច្បាស់100%បានបុក បាក់មកតែបកែកទៅមិនហ្នឹងបាទបាទបាទឥឡូវឥឡូវណែមកគេសុំសាក់សីបាទដែលបានជួយទៅការជួយដេញបាទដើម្បីទៅកាន់ប៉ុស្តិ៍ឲ្យប្រិមិត្តទូទាំងជនយើងថាក៏ជនសង្ស័យបាទដែលបានធ្វើសកម្មភាពនៅក្នុងការឆក់ទូរស័ព្ទពីនារីម្នាក់ជិះតាមនៅតាមបណ្ដោយផ្លូវកន្លែងអគិសនីប្រិមិត្តទូទាំងជនយើងបាទក៏ត្រូវបានបងប្រុសខាងលើមិញឃើញដេញតាមមកបណ្ដោយបាទជិះបុកបាទចាប់បានម្នាក់បាទត្រូវបានបញ្ជូនទៅកាន់ប៉ុស្តិ៍ឲ្យសង្កាត់គោក្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញនៅម្ដុំឯនេះហើយកែងផ្លូវបត់ចូលសាលាវិទ្យាល័យភ្នំពេញថ្មីប្រិមិត្តទូទាំងជនបាទហើយក្រោយពីចាប់បានមិញថាស្វាគមន៍ម្នាក់ម្ដាយមួយជើងអីដែរបាទប៉ុន្តែគាត់ប្រកែកថាគាត់មិនបានឆក់ទេប៉ុន្តែគាត់ដប់អ្នកឆក់បាទអញ្ចឹងបានន័យថាគ្នាគាត់បាក់ពួកគ្នាគាត់នឹងប្រិមិត្តបាទធម្មតាចោលដល់ពេលដែលចាប់បានតែថាខ្លួនឯងថាចោលទេថាម៉េចបងថាម៉េច ស្អាត ខ្ញុំស្អាតទាំងចោលមិញ អត់ទេស្អាតមែនឃើញតែមើលតាមឡាយស្អាតហ៎ អូ ស្អាតមែនតាបង នឹងបងបងឃើញក្បីចោលទេបងមិញ ហត់ដល់កន្លែងធ្វើការទៅនេះទៅឃើញគេឈូឆមកហ្នឹង បាទហ្នឹងបងប៉ុន្តែខ្ញុំស្អាតមែនបង ស្អាតស្អាតមែន និយាយលេងនិយាយនិយាយ មែនស្អាតមែនខ្ញុំឃើញ ស្អាតជាងក្នុងឬក៏នៅក្នុងក្រៅ នៅក្រៅក៏ស្អាតជាងក្នុង ស្អាតជាងក្នុងបង ចា ណា ភ្ជាប់ពាក្យស្អាតណាស់ខ្ញុំមើលរហូតណា បាទបងបាទអរគុណបងបាទ រហូតណាថ្ងៃភ្ជាប់ពាក្យអ បាទបងបាទបាទបាទ មកឃើញតែដួលម្ដង ដួលម្ដងណា បាទមកព្រុសមិញដួល ដួលដួល បង ជាប្រដ្ឋ បងមួយអាវក្រហម ដល់ គាត់ជិះ ពេលលឺ បុកពីក្រោយ អ្នកដែលដេញមកជាប្រដ្ឋដែលឃើញគាត់គាត់គាត់ដេញមកគាត់ស្រែកថាម៉េចខ្លះ អឺគាត់ស្រែកថាចោលហើយអាគ្នាវាហ្នឹងវាស្រែកថាចោលដែរដល់ពេលអញ្ចឹងខ្ញុំឆ្លេឆ្លាមនឹងទៅចាប់មួយណាជាប់បានតែមួយ ចាប់បានតែមួយ បាទ គ្នាជនសង្ស័យប្រហែលណាមីហ្នឹង អឺពីរនាក់បងពីរនាក់ ពីរនាក់នេះ បាទ ឥឡូវរត់រួចម្នាក់ហើយ រត់រួចម្នាក់ បាទនៅតែមួយអាអូនមួយមិញហ្នឹងសមត្ថកិច្ចបីខ្នោះមិញហ្នឹងលើកសមត្ថកិច្ចចាប់ទៅហើយណា បាទបាទ បាទ ជាប់ជាប់បានម្នាក់នេះចាប់ ចាប់ បាន បានម្នាក់ បាទ ប៉ុន្តែច្បាស់ថាម្នាក់ហ្នឹងណា ច្បាស់ហើយគ្នាវាជិះមកពីរនាក់ហ្នឹងឯង អូបាទ បាទម្នាក់ទៀតហ្នឹងវាបញ្ញាបញ្ញាខ្លាចគេចាប់វាជឿបដែរឡើងលើកតែម៉ូតូរត់ដល់ អូអញ្ចឹងវាហ្នឹងណា បាទវាហ្នឹង បាទបើថាវាមិនវាវាបកែកញ៉ែងវាឡាំប៉ាបាត់ហើយ បាទ បាទ វាខ្លាចគេវាយវាដែរ ធម្មតាចោលមានចេះឲ្យគេមកចោលប្រកាន់បានណាបកែកញ៉ាញដូចអីប្រិមិត្ត